រឿងថ្ងៃមុននោះគ្នាឃើញឯងលួចលាក់លួចលាក់គាត់តែចង់ដឹងហ្នឹងណាចាំបាច់លួចលាក់ធ្វើអីសត្វតែគ្នាឯងហ្នឹងណា ចុះមកបាត់ឯងដឹងរឿងហ្នឹងមកពីណាពីណាគេប្រាប់ឯង គ្មានពីណាគេប្រាប់ណាគឺគ្នាឃើញហ្នឹងណាណាមួយយើងឆ្ងល់អញ្ចឹងបានយើងមកសួរឯងហ្នឹងណា អូគ្រាន់តែរឿងហ្នឹងទេឯងចាំគ្នាប្រាប់ឯងទៅចុះអាថ្ងៃមុនហ្នឹងគឺអាគ្នាអត់លុយហ្នឹងណាអាលឹបឡលឹបឡហ្នឹងគឺលួចមន់បោះតាញុកហ្នឹងណា ហើយចុះឯងលួចវាបានអត់ គ្នាប្រាប់ឯងតាមត្រង់ទៅចុះយើង ចាប់មន់របស់តាញុកណាបានរហូតដល់5ក្បាលយកទៅលក់យកលុយមកដើរលេងមួយពួកឯងហ្នឹង អឺអញ្ចឹងក៏អញ្ចឹងទៅចុះឥឡូវយើងមានតែផឹក OK អាពួកម៉ាក់នេះណែសាច់ខ្លែមយើងក៏មានស្រាដបដែរ